ខាងគុណខ្មែរវិញដូចដែលទស្សនជនបានដឹងហើយថាឡាវចត្រាហើយនឹងកលាករនេះជួមុខលំដាប់លេខ1របស់កម្ពុជានៅស្រីពៅបានធ្វើដំណើរកំពុងតែស្ថិតនៅឯប្រទេសថៃឯនោះនៅក្នុងទីក្រុងបាងកកដើម្បីត្រៀមនៅក្នុងការប្រកួតពានរង្វាន់អសិស្រ័យលើរេងវ៉ាន់ឆេមប៊ីយនស៊ីបដែលឡាវចត្រាប្រកួតនៅក្នុងវិញ្ញាសាបដាល់សេរីជាមួយនឹង Super League ជើងខ្លាំងរបស់ថៃហើយកលាករនេះលំដាប់លេខ1របស់កម្ពុជានៅស្រីពៅនឹងតទល់ជាមួយនឹងកលាករនីរីកាអេសិកេដែលជាកលាករនីមានបទពិសោធន៍មួយរូបនៅក្នុងវិស័យកីឡាក្នុងទ្រង់ MMA នេះរបស់ថៃហើយក្រុមការងាររបស់ PNN យើងមុនពេលដែលឡាយត្រាហើយនឹងនៅស្រីពៅធ្វើដំណើរទៅកាន់ប្រទេសថៃហ្នឹងក៏បានធ្វើបទសម្ភាសន៍คล้ายๆអំពីចំណាប់អារម្មណ៍របស់បងប្រុស2នាក់របស់ឡាយត្រាគឺឡាវចន្ទ្រាហើយនឹងរិតៈកីឡាករជើងចាស់ដល់3ល្បាញឡាវស៊ីណាតផងដែរជុំវិញចំណាប់អារម្មណ៍របស់គាត់នៅក្នុងការបង្ហាញខ្លួនជាដឹកដំបូងរបស់ឡាវចត្រានៅឯ Ring One Championship ដូច្នេះយើងទៅតាមដានស្ដាប់និងទស្សនាទាំងអស់គ្នាបាទបាទបងចំពោះខ្ញុំតៃតាបើកហាត់ជាមួយគ្នាអញ្ចឹងខ្ញុំអាចដឹងចំណុចខ្សោយរបស់គាត់ឬមួយក៏អីខ្ញុំអាចប្រាប់ឲ្យគាត់ពង្រឹងថែមអញ្ចឹងបងមើលទៅបច្ចុប្បន្ននេះដោយសារតែគាត់មានបញ្ហាខ្លះដែរការលំបាកអីប្រឡងមកគាត់បកខំបានល្អចំពោះខ្ញុំជឿជាក់ទៅលើប្អូនបើនិយាយវិភាគរយនេះគឺ 60-70% បងហើយនឹងខំប្រឹងជំរុញទឹកចិត្តគាត់ឲ្យគាត់កាន់តែខំប្រឹងតស៊ូដើម្បីគេឈ្មោះនិងដើម្បីមុខមាត់ជាតិរបស់យើងបាទនេះជាការលើកឡើងរបស់ចន្ទ្រាដែលជាបងប្រុសម្នាក់របស់ចត្រាហើយនៅមានសម្ដីរបស់ឡៃស៊ីណាតដែលជាបងប្រុសម្នាក់ទៀតរបស់កីឡាករឡៃចត្រាផងដែរបាទបងចំពោះចត្រាវឹកហាត់បានពេញផលប៉ះពាល់ទង្គិចតិចតួចនោះវាអត់បញ្ហាធំទេបងហើយចត្រាហាត់ពេញល្អអាចនឹងមានដំណឹងល្អហ្នឹងបាទបាទចំពោះដៃគូរបស់ឡាវចត្រាគេល្អគេចាស់ភាសាជាងយើងយើងជាទំឡើងដែរប៉ុន្តែយើងអាចប្រគួតបានជាមួយគេហើយក៏មានសង្ឃឹមច្រើនដែរព្រោះយើងមានសមត្ថភាពធ្លាប់ប៉ះបរទេសច្រើនដែរបងចំពោះចត្រាពង្រឹងនៅការចេញច្រើនហើយនឹងធ្ងន់ហើយនឹងស៊ូការវាយគឺឲ្យវាធ្ងន់បានច្រើនហើយនឹងស៊ូល្អហើយយើងពង្រឹងការវឹកហាត់នឹងវាច្រើនជាងមុនបងបើចំពោះជាមួយកីឡាករនឹងគេល្អដែរយើងមិនអាចថាទេបងតែសង្ឃឹមក្បាច់ចត្រាវាចត្រាគឺគាត់អាចប្រើក្បាច់វាដូចថាតាមពេលវេលាដែលគេត្រូវវាយវាដូចថាมันអាចបាទតែក្បាច់ណាអាចនេះបានបងតែប៉ុន្តែពេលណាដែលចន្លោះនឹងមានចត្រាវៃអាចនឹងល្អបងបាទឡៃស៊ីណាតក៏បានលើកឡើងឲ្យថាសង្ឃឹមថាមានដំណឹងល្អអញ្ចឹងមានន័យថាគាត់មានជំនឿចិត្តខ្ពស់ហើយក៏សម្ដៅថាចត្រាត្រៀមខ្លួនបានល្អបើទោះបីជាមានបញ្ហារបួសសាស្ត្រស្បាយតិចតួចបន្ទាប់ពីទទួលគ្រោះថ្នាក់ចរាចរណ៍តិចតួចកាលពីថ្មីថ្មីនេះអញ្ចឹងគាត់សង្ឃឹមច្រើនហើយអ្វីដែលគាត់ចង់បញ្ជាក់ចុងក្រោយនេះគឺចត្រាអាចបត់បែនតាមកលៈទេសៈប្រើក្បាច់ណាមួយដែលវាត្រូវនឹងឱកាសហុចឲ្យភ្លាមភ្លាមណាអញ្ចឹងសង្ឃឹមថាចត្រានឹងធ្វើបានល្អក៏ដូចជានៅស្រីពៅដែរដែលនឹងប្រកួតតែមិនមែនគុណខ្មែរទេគឺប្រកួតគុណចម្រុះអមអេបាទអរគុណ